រំលោភសិទ្ធិមនុស្សអីខ្លះអញ្ចឹងសូមអញ្ជើញបាទ បាទសកម្មភាពនៃការរំលោភយ៉ាងធ្ងន់ធ្ងរនៅស្មារតីកិច្ចព្រមព្រៀងស្តីពីបទឈប់បាញ់រវាងកម្ពុជាថៃនៅថ្ងៃទី28ខែកក្កដាឆ្នាំ2025បាទគោលការណ៍ព្រមព្រៀងមាន13ចំណុចនៃកិច្ចប្រជុំវិសាមញ្ញនៃគណៈកម្មាធិការកិច្ចការព្រំដែនទូទៅរវាងកម្ពុជានិងថៃនៅថ្ងៃទី7ខែសីហាឆ្នាំ2025និងបណ្ដាលិខិតតបកសិទ្ធិមនុស្សអន្តរជាតិរួមមានបាទទី1សេចក្តីប្រកាសជាសកលស្តីពីសិទ្ធិមនុស្សបាទទី2បាទ កតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយបាទទី3កតិកាសញ្ញាស្ដីអំពីសិទ្ធិសេដ្ឋកិច្ចបាទសង្គមកិច្ចនិងវប្បធម៌បាទទី4បាទអនុសញ្ញាស្ដីពីសិទ្ធិកុមារបាទទី5អនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនារីភេទបាទហើយទី6អនុសញ្ញាស្ដីអំពីសិទ្ធិជនមានពិការភាពបាទទី8អនុសញ្ញាប្រឆាំងទរណកម្មនិងការប្រព្រឹត្តមកលើខ្លួនឬទរណកម្មឯទៀតដែលឃោរឃៅអមនុស្សធម៌និងបន្ថោកបន្ទាប ទៀតបាទទៀត បាទចាំតិចទៀត បាទអញ្ចឹងបងប្អូនយល់ការចាក់ចម្រៀងការចាក់សម្លេងបំពងនោះវាវាវាសិតតែវាខុសនៃច្បាប់សិទ្ធិមនុស្សដែលបងប្អូនបានអានមិញឲ្យបងប្អូនបានស្ដាប់ហើយអញ្ចឹងម្សិលមិញគឺសម្រាប់គេហៅថាសម្រាប់នៅភូមិជោគជ័យម្សិលមិញណា បាទ ហើយការចាក់ហ្នឹងគឺចាក់វេលាម៉ោង 5កន្លះ ម្សិលមិញហ្នឹងវាចាក់បាសវេលាម៉ោង5:30នាទីហើយវាឈប់ទៅវិញនៅវេលាម៉ោង6ជាងហីបាទហើយនៅភូមិនៅម្សិលមិញនៅភូមិជោគជ័យនៅភូមិព្រៃច័ន្ទអត់មានទេម្សិលមិញខ្ញុំស្មានថាវាដឹកបាសមកដល់ភូមិព្រៃច័ន្ទតាប៉ុន្តែភូមិព្រៃច័ន្ទអ្នកភូមិព្រៃច័ន្ទដេកលក់ស្រួលហើយម្សិលមិញបាទហើយការចាក់របស់វាហ្នឹងគឺវាចាក់អាសំលេងដូចជាមេត្រារដ្ឋបាលច្បាប់វាវាចាក់សំលេងវាចាក់ថាវាបានជួយជនភៀសខ្លួនតាំងពីខ្មែរយើងមានសង្គ្រាម1979ហើយទៅនៅទឹកដីវាអញ្ចឹងវាចាក់វាចាក់ហ្នឹង បាទហើយម្សិលមិញហ្នឹងការ បាទ ចាក់សម្លេងរំខានហ្នឹងប្រើឧបករណ៍បំពងសម្លេងចំនួន4ឡានធំៗ ណា បាទហើយការចាក់សម្លេងនេះពួកគេស្ទូចឧបករណ៍មួយចំនួនឡើងទៅលើកម្ពស់30ម៉ែត្របាទហើយឧបករណ៍បំពងសម្លេងហ្នឹង3រថយន្តទៀតដាក់នៅខាងក្រោយបាទហើយឧបករណ៍បំពងសម្លេងដែលចាក់នេះត្រូវបានបញ្ជាក់ថាមានកម្រិតសម្លេងរំពងរហូតដល់500ដេស៊ីបែលខ្ពស់ណាស់បង ណា ការចាក់នៅព្រៃច័ន្ទយើងមុនតែ100ឯង100ហ្នឹងកម្រិតហ្នឹងប្រកាសអត់ណា បាទ បាទអញ្ចឹងធ្វើឲ្យប្រជាបងប្អូនយើងឈឺហើយរំខានដល់ដំណេកបងប្អូនប្រជាពលរដ្ឋយើងនៅខាងព្រៃច័ន្ទនេះ បាទ នេះជាទូទៅតិចរបស់មនុស្សអាចទទួលកម្រិតរលកសម្លេងរង្វង់ត្រឹមតែ100ដេស៊ីបែលតែប៉ុណ្ណោះបាទហើយកម្រិតសម្លេងរហូតដល់500ដេស៊ីបែលហ្នឹងធ្វើឲ្យមនុស្សបែកកណ្ដាលតិចឈឺក្បាលវិលមុខនិងក្អួតចង្អោរបាទហើយការចាក់សម្លេងរំខានបែបនេះគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរហើយជាទម្រង់នៃការធ្វើទរណកម្មស្មារតីដែលអនុសញ្ញាស្តីអំពីធ្វើការធ្វើទរណកម្មហាមឃាត់បាទនៅភូមិជោគជ័យហើយនឹងព្រៃច័ន្ទយើងមានប្រជាពលរដ្ឋប្រហែលជា3000នាក់ជាង3000នាក់ក្នុងនោះមានបាទចាស់ជរាជនមានពិការភាពអ្នកមានជំងឺជនពិការស្ត្រីសម្រាលកូនស្ត្រីមានផ្ទៃពោះនិងក្មេងតូចជាដើមបាទហើយរលកសម្លេងដ៏ខ្លាំងក្លានេះពិតជាបង្កផលប៉ះពាល់ធ្ងន់ធ្ងរសម្រាប់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិនេះបាទអរគុណ បាទអរគុណណាស់ប្រិមិត្តនេះដែលជម្រាបជូនឲ្យខ្ញុំនៅព្រៃច័ន្ទបងប្អូននៅផ្ទះប្រជាពលរដ្ឋហ្នឹងវាអត់មានអីថ្មីទៅប្លែកទេទៅឡាយវាអត់មានបាទហ្នឹងហើយមានចន្ទធូបាទអរគុណណាស់វាអត់មានអីទេបងប្អូនណាខ្ញុំនៅផ្ទះប្រជាពលរដ្ឋខ្ញុំនៅនេះខ្ញុំនៅកន្លែងនៅក្នុងខ្ញុំនៅក្នុងហ្នឹងប្រាស់នេះគេឲ្យចូលក្នុងហើយអូខេបាទអញ្ចឹងខ្ញុំនៅក្នុងហ្នឹងអីដេកនៅផ្ទះប្រជាពលរដ្ឋបាទបាទអញ្ចឹងវាអត់មានអីទេបងប្អូនវាអត់មានអីថ្មីអត់មានអីប្លែកទេបងប្អូនបើមានអីខ្ញុំបាទឡាយជូនបងប្អូនហើយអត់មានទេបាទហើយខ្ញុំនេះខ្ញុំនៅចាំធ្វើកិច្ចសម្ភារជាមួយនឹងអាយដាមញឹកប៊ុនឆៃខ្ញុំសុំគាត់ធ្វើកិច្ចសម្ភារទាក់ទងនឹងរឿងអឺតែគាត់ធ្វើមេតបនៅសម័យហ្នឹងកាលហ្នឹងគាត់ធ្វើមេតបមេតបសារីកាខេត្តបារាហ្នឹងអញ្ចឹងគាត់អាចដឹងអំពីស្ថានភាពនៅព្រំដែនច្រើនដើម្បីឲ្យក្មេងៗសកលក្រោយហ្នឹងឲ្យបានដឹងបាទដូចជាមិនមានអីប្លែកទេបងប្អូនអត់មានអីទេដដែលដដែលហ្នឹងហើយ ហើយខ្ញុំដេកចាំយកព័ត៌មានហ្នឹងអញ្ចឹងមានតែទៅជំរុំជនភេសឹកបងប្អូនមានតែទៅរកសាច់ជ្រូកមានតែទិញជ្រូកទិញបន្លែទិញអីទៅជំរុំជនភេសឹកហ្នឹងបងប្អូនបាទហ្នឹងហើយអរគុណហុងស៊ីអរគុណវាអត់មានអីបងប្អូនវាអត់មានអីបាទមានអីទេមានតែខ្ញុំបាទមានតែខ្ញុំបាទអឺទៅទិញជ្រូកហើយនឹងទិញបន្លែដើម្បីចែកស្បៀងដល់បងប្អូនយើងជនភេសឹកទៅតាមបណ្ដាជំរុំវិញ ហើយបើខ្ញុំអើតនៅនេះរហូតវាអត់មានបងអត់មានព័ត៌មានអីថ្មីសោះដេកអញ្ចឹងបងដេករឹងនៅចាំហ្នឹងដេកនៅក្រោមដើមនៅក្រោមផ្ទះប្រជាពលរដ្ឋហ្នឹងរងចាំព័ត៌មានវាអត់មានអីដេកខាត់ទៅពេលហើយបើយើងកាប់ជ្រូកមួយទៅខាងជនវាសឹក ដូចល្អជាងមែនទេបងប្អូនមើលសួរមតិបងប្អូនតិចមើលបាទបាទទៅអញ្ចឹងដូចល្អជាងមើលទៅបើដេកនេះមានអីព្រលឹមឡើងមកដេកអញ្ចឹងដេកចាំសកុកយកព័ត៌មានមានអីមិនដាច់បាយចុយម៉ែហ៎បាទដូចអត់មានព័ត៌មានអីសោះបងប្អូនអញ្ចឹងមានណាអត់មានអីវាអត់មានអីមកឥឡូវធ្វើម៉េចមានតែជំរុំជនពិសឹកឥឡូវចាំឥឡូវនេះចាំជួបអាយដាមយកពុនឆៃចូលទៅបានអត់អូនៅនេះគេឥឡូវចូលទេគេមានការយាមអីសំទៅមានការយាមគេអីបាទបាទនៅនេះគេឲ្យយើងចូលទេណាអរគុណដល់សុកអ៊ំឌីណាស្ដីអូនសួស្ដីអូននៅមានទៅកាប់ជ្រូកកាប់អីជូនប្រជាជនវាមានព័ត៌មានអីថ្មីសោះនៅណែបាទបាទអត់មានអីថ្មីដូចមានអីថ្មីសោះវាអត់មានអីបដេកតែអត់មានអីផងមើលអ្នកកសែតដេកស្ពីងស្ពីងនោះអត់មានអីផងវាទៅតាមជំរំជនវាខ្លួនវិញឥឡូវខ្ញុំចាំអាយដាមយកបញ្ឆៃក៏អត់ទាន់មកដល់ទៀតដេកចឹងដាច់បាយគាត់អ្នកកសែតអត់ប្រាក់ខែផងដាច់បាយមក គឺសម្រាប់លោកស្រួល បាទឥឡូវវាអត់មានអីទេឥឡូវធ្វើម៉េច អីទេ ឥឡូវមានតែបងប្អូនឃើញនេះដើរចេញនេះនេះនេះបងប្អូនឃើញមានអីអត់មានអីសោះហ្មងចាំឲ្យដល់យកបញ្ឆៃ ដេកដេកខោពោះ ហើយមើលតែកសែតដេកស្ពីងស្ពីងហ្នឹងអត់មានអីប្លែកហ្មងមានអីនេះដល់នេះទៅមើលទៅក្រៅទៀតអានេះកន្លែងប៉ុស្តិ៍សានមន្ទឿនេះដើមច័ន្ទគិរីប៉ុស្តិ៍សានមន្ទឿណានេះផ្ទះជាបរតនៅក្រោយនេះគាត់មានអីគាត់អត់មានអីមានអីទេវាអត់មានអីវាវាស្ងាត់ជ្រាបវាអត់មានអីហ្មងទេបងប្អូនមើលនេះស្ងាត់ជ្រាបមានអីស្ងាត់ជ្រាបមានអីទេវាអត់មានអីហ្មងស្ងាត់ជ្រាបបាទមានអត់មានអីបើមានខ្ញុំប្រាប់ថាមានអត់មានអីខ្ញុំដេកនៅក្នុងបងប្អូនមានតែគ្រូពេទ្យមានតែលោកគ្រូពេទ្យមកពិនិត្យមានអ្នកគ្រូពេទ្យគាត់ពិនិត្យគាត់អីមានតែក្រុមគ្រូពេទ្យក្រុមវិជ្ជបណ្ឌិតគ្រូពេទ្យអីគាត់អង្គុយបាទតែមើលប៉ូលីសគាត់មកពិនិត្យហ៎មើលប៉ូលីសមកពិនិត្យអីគេលោកប៉ូលីសអូគាត់គ្រុនហ៎បាទឃើញទេគាត់គ្រុនឈាមឃើញទេហើយបងប្អូនឃើញអត់មានអីស្ងាត់ជ្រាបហើយអ្នកគ្រូលោកគ្រូគាត់អង្គុយចាំទទួលស្វាគមន៍ទៅជាគ្រូពេទ្យច្រើនជាងអ្នកជំងឺវិញឥឡូវបាទទៅជាក្រុមគ្រូពេទ្យច្រើនជាងអ្នកជំងឺវិញបងប្អូនមើលលោកក្រុមគ្រូពេទ្យគាត់អង្គុយចាំព្យាបាលអ្នកជំងឺចាំឲ្យថ្នាំអត់មានអ្នកជំងឺទេឥឡូវណាបាទបងប្អូនឃើញទេអត់មានអីមើលអត់មានអីទេអត់សិនអ្នកគ្រូពេទ្យឃើញទេបងប្អូនមើលអ្នកគ្រូពេទ្យណាស្អាតជាងគេបើស្រឡាញ់រយៈលេខមកកុំទុក ខ្លួនអ្នកថតក៏ស្អាតដែរ ខ្ញុំឃើញតែគ្រូពេទ្យឃើញអត់មានអីសោះបងប្អូន លេខលេខទីតាំងហ្នឹង បាទ ទីតាំងបីចាំទីតាំងបីចាំឲ្យមករត់ត្រង់បាន នេះមកស្រឡាញ់អ្នកគ្រូពេទ្យតម្លាក់លេខមក លេខលេខបានឆ្នាំ តម្លាក់លេខបានឆ្នាំតែឈឺផងនេះបងប្អូនឃើញឃើញអ្នកគ្រូពេទ្យស្អាតស្អាតឃើញអ្នកគ្រូពេទ្យរស់រាយរាក់ទាក់រងចាំឆ្នាំដើម្បីបកគលជូនដល់បងប្អូនយើងឃើញទេបងប្អូននេះអត់មានអីស្ងាត់ជ្រាបថ្ងៃហ្នឹងបាទមានតែក្រុមគ្រូពេទ្យមានតែលោកគ្រូពេទ្យវិជ្ជបណ្ឌិតអ្នកគ្រូពេទ្យវិជ្ជបណ្ឌិតរងចាំស្វាគមន៍ប្រជាពលរដ្ឋយើងអត់មានអីទេបងស្ងាត់ស្ងាត់បាទសភាពការមកស្ងប់ស្ងាត់មកបងហើយអាវាពាត់ផ្ទះអាវាពាត់ហ្នឹងវានៅពាត់ដដែលហ្នឹងតែវាចាក់ដីចាក់អីហ្នឹងវាអត់មានអីសោះបងស្ងាត់ជ្រាបមានអីបងបងប្អូនមើលដើមដូងលេងនេះស្ងាត់ជ្រាបមានអីទេបាទហើយបងប្អូនមើលឃើញស្ថានភាពស្ងប់ស្ងាត់មានអីទេហើយចំនួនឥឡូវក៏ស្ងាត់ដែរអត់មានបងប្អូនណាយកអីមកវាអត់មានរឿងអីកើតឡើងឥឡូវស្ងាត់បងអឺយប់មិញវាចាក់បាសកម្ឡងហ្នឹងនៅវេលាម៉ោង5ម៉ោង5:30នាទីល្ងាចតែចាក់នៅភូមិជោគជ័យទេឈប់ទៅវិញម៉ោង6ជាងបាទអញ្ចឹងនេះសាឡានគ្រូពេទ្យឡានអីទេឡានបុគ្គលិកឡានអីទេក្រុមគ្រូពេទ្យអត់មានអីស្ងាត់ជ្រាបបងប្អូនអឺតោះតោះអឺធ្វើម៉េចវាអត់មានអីស្ងាត់ជ្រាបឃើ គាត់ថាគាត់មកខ្ញុំឯដាមយកបញ្ឆៃសុំសភាគាត់ណាឡើយវាអង្គុយចាំនឹងសិនណាត់ជ្រាបធ្វើម៉េចតោះឡាញ់កាន់កាន់ទូរស័ព្ទបងបាទដាក់នោះដាក់នោះទៅធ្វើម៉េចវាអត់មានអីស្កាត់ជ្រាបអត់យកទឹកឲ្យបងម្ដងយកអាទឹកផ្អែមផ្អែមមកខ្ញុំម្ដងវាអត់មានអីស្ងាត់ស្ងាត់ទៅវិញបើទៅកុហកបងប្អូនទៅអីវាអត់មានអីស្ងប់ស្ងាត់ខ្ញុំចាំនេះចាំអែដាមយកបញ្ឆៃចាំសុំធ្វើកិច្ចសភាគាត់ប៉ុន្តែគាត់តមកដល់ហើយបើមានព័ត៌មានគឺខ្ញុំចាត់ចែងបាទអត់មានអីស្ងាត់ជ្រាបអញ្ចឹងវាទៅរកកាប់ជ្រូកកាប់ជ្រូកជួយបងប្អូនយើងនៅជនភាសឹកយើងទៅអាចជំរុំជនភាសឹកតាមបណ្ដាជំរុំហ្នឹងអរគុណមាសចន្ទធូអរគុណហ្នឹងហើយបាទបាទបាទមិនកុហកបងប្អូនទេហើយព័ត៌មានវាច្បាស់ជាង live គ្មានអីបាទវាគ្មានអី live ជាង live ផ្ទាល់ទេបងប្អូនមើលវាមានអីត្រង់ live បាទឥឡូវហ្នឹងហើយគាត់ទៅវាហត់ចិត្តតិចអញ្ចឹងមានតែខ្ញុំទៅជំរុំជនពិសិដ្ឋទៅខាងអដមានជ័យឥឡូវហ៎មានចន្ទធូខ្ញុំនៅនេះខ្ញុំនៅព្រៃខ្ញុំនៅព្រៃច័ន្ទនៅព្រៃច័ន្ទបងប្អូនមើលខ្ញុំនៅព្រៃច័ន្ទណែនេះកាន់នេះអត់មានអត់ទឹកសុទ្ធមកដល់អាចិម យល់សឹកវិញហ៎ ណែបាទវាមិនមានអីត្រូវត្រូវយកព័ត៌មានទេបាទតែបើយើងឥឡូវយើងយើងទៅកាប់ជ្រូកមួយពីរជូនជនភេសឹកទៅល្អជាងបាទបងប្អូនវាអត់មានអីសោះហ្មងស្កាត់ជ្រាបមកដេកហ្នឹងខាតពេលហ្មង30ធឿនបាទនេះកាន់ទូរស័ព្ទកាន់ណាកាន់នេះទៅនេះសិនណាអត់មានអីទៅខ្វែងដាក់ទឹកមួយសិនបើមានពេលកាត់ជ្រូកកាប់អីជួយក្រជួយជនវាសឹកល្អជាងប៉ុន្តែនេះអ្នកកសែតច្រើនពេកដល់នេះបងប្អូនយើងអ្នកកសែតគាត់នៅនេះច្រើនមានស្អីឥឡូវនេះអត់មានអីមានអីសោះហ្មង